មកអត់មានអីត្រូវ stress អត់មានត្រូវគិតទៅណាឆ្ងាយដល់ខេត្តណាទេជិះត្រឹមតែ20-30នាទីពីភ្នំពេញមកគឺមកដល់រមណីយដ្ឋាននេះហើយគ្រាន់តែឈានជើងចូលរមណីយដ្ឋាននេះមានអារម្មណ៍ថាដូចខ្លួនឯងចូលទៅក្នុងភពបុរាណមួយជាលក្ខណៈបែបខ្មែរសូម្បីតែបុគ្គលិករបស់គាត់នេះក៏លក្ខណៈសម្លៀកបំពាក់បែបខ្មែរហើយមុខម្ហូបមួយនិយាយពីថាម្ហូបក្តៅធ្វើឲ្យយើងភ្លាមមកអត់មានមកធ្វើមុខម្ហូបទុកអីទេអត់ទេបើថាចង់ទៅខ្ញុំណែនាំអ្នកទាំងនេះកក់មុនទៅស្រួលអត់មានកន្លែងអង្គុយទេហើយកន្លែងនេះអត់ខ្វះកន្លែងលេងទេមានកន្លែងលេងតាំងពីក្មេងរហូតដល់មនុស្សធំគឺមាន activity លេងទាំងអស់ហើយនេះកន្លែងផ្ទះខ្មែរនេះគឺអូយខ្ញុំស្រឡាញ់ខ្លាំងណាស់ហើយបើសិនជាយើងចង់តុបតែងជាលក្ខណៈខ្មែរបុរាណរបៀបយើងចង់ថតរូបអីក៏អាចបានដែរហើយទៅដល់ហ្នឹងគឺសបត់ដែលយើងទិញហ្នឹងគឺយើងអាចយកមកបដូរមានជាការ៉េមជាម្ជូរតកកឈូសនំគ្រក់បាញ់ឆាវអូយច្រើនមកគ្រាន់តែមកផ្នែកនៃកន្លែងដែលយើងដូរសបត់ដែលយើងទិញសបត់ហើយយើងយកមកដូរកន្លែងហ្នឹងទេវាមានម្ហូបច្រើនសម្បូរបែបអ្នកទាំងអស់គ្នាអាចជ្រើសរើសបានហើយសម្រាប់មុខម្ហូបនៅកញ្ចុះហ្នឹងគឺផ្សេងទៀតអ្នកទាំងអស់គ្នាអាចធ្វើការកំងរាប់រយមុខនិយាយទៅច្រើនមុខណាស់ចង់ហូបអីក៏មានដែរហើយបើថានាំកូនតូចទៅមានកូនតូចអត់ខ្វះកន្លែងគាត់លេងទៅនេះកន្លែង playground ម៉ាតចង់ទិញអីក៏មានដែរមាននំណែកកាហ្វេអីគឺមានសពគ្រប់តែម្ដងអញ្ចឹងមិនថានាំគ្រួសារទៅលេងពេញមួយថ្ងៃនៅនេះអត់ខ្វះកន្លែងលេងទេហើយដីរបស់គាត់ដែលធ្វើគឺរហូតដល់10ហិកតាអាចស្ទូចត្រីបានទៀតនេះនិយាយទៅគឺអូយបើថាមានបងប្អូនបរទេសដូចជាអានិកជនអីនាំគាត់មកលេងអីអ្នកទាំងអស់គ្នាមកនេះមកដើម្បីបង្ហាញវប្បធម៌ខ្មែរជាពិសេសជនជាតិបរទេសបើថាបានមកនេះដឹងតែគេតែសារហ្មងដោយសារតែបុគ្គលិករស់រាយរាក់ទាក់ហើយជាមួយនឹងមុខម្ហូបនីមួយពេលលើកមកគឺគេអនាម័យណាគឺគេគ្របហ្មងហើយម្ហូបខ្លះទៀតគឺគ្របស្លឹកឈូកនឹងតែម្ដងអូយបង្ហាញពីប្រពៃណីខ្មែរយើងអញ្ចឹងហើយគឺអ្នកទាំងអស់គ្នាអាចទៅហើយមុននឹងទៅអាចខលកក់កញ្ចុះមុនទៅដើម្បីយើងសុវត្ថិភាពថាយើងទៅដល់ហ្នឹងគឺយើងមានកន្លែងអង្គុយតែម្ដងកុំឲ្យថាទៅដល់ទៅកន្លែងពេញអីយើងត្រូវមកវិញអីខកជើងអញ្ចឹងណាហើយខ្ញុំស្រឡាញ់កន្លែងហ្នឹងមួយទៀតមុខម្ហូបខ្មែររបស់យើងហ្នឹងណាមុខម្ហូបញោមកវាញនេះអត់សូវមានអ្នកណាគេមានណាតែកន្លែងគាត់មានណាអញ្ចឹងយើងត្រូវគោះរំលើកវប្បធម៌ខ្មែរម្ហូបខ្មែរអរិយធម៌ខ្មែរនោះគឺក្នុងរមណីយដ្ឋានមួយនេះគឺគាត់រក្សាបានល្អមែនតែនហ្មងហើយពេលទៅជាពិសេសស្រីតែងខ្លួនឲ្យស្អាតណាដើម្បីថតរូបព្រោះរក្សាសម្បូរកន្លែងថតរូបមែនតែនអញ្ចឹងទៅលើលេខទូរស័ព្ទតំណកក់ឬមួយក៏ផែនទីលម្អិតខ្ញុំដាក់នៅក្នុង comment បន្ថែមអរគុណ